ដែលស្ងាត់ចិនជាទីគោរពយងងារមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងព័ត៌មានបច្ចេកវិទ្យាថ្មីមួយដោយនាយកប្រតិបត្តិក្រុមហ៊ុនថេស្លាលោកអេឡុនម៉ាស់បាននិយាយថាថេស្លាកំពុងពង្រឹងសមត្ថភាពនិងសមត្ថភាពមុខងារ Full Self Driving ក្នុងគោលដៅដើម្បីផ្តល់ភាពងាយស្រួលដល់អ្នកប្រើប្រាស់លោកអេឡុនម៉ាស់និយាយថាថេស្លាកំពុងពង្រឹងសមត្ថភាពនិងសមត្ថភាពមុខងារ